ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបធ្វើបាយសាគរឆាក្តៅដែលមានរសជាតិឆ្ងាញ់ខ្លាំងមុននឹងចាប់ផ្ដើមឆាយើងត្រូវមានគ្រឿងឆាក្តៅសិនសម្រាប់បងស្ត្រីនៅផ្ទះជើងចាស់គាត់ចេះធ្វើឲ្យគ្រឿងឆាក្តៅប៉ុន្តែសម្រាប់បងប្អូនដែលទុំរៀនធ្វើម្ហូបបើអត់សូវច្បាស់ទេអាចចូលទៅមើលរូបមន្តលម្អិតនៅក្នុង link YouTube របស់ខ្ញុំនឹងដាក់ក្នុង description នៅខាងក្រោមបានគ្រឿងហ្នឹងពេលដែលកន្លុកហើយយើងអាចយកកូនថងតូចនោះច្រកវាមកពេលសម្រាប់យើងឆាណាហើយយើងយកដាក់ឡើងកកទៅទុកបានយូរខែឥឡូវយើងចាប់ផ្ដើមមកកញ្ច្រាំខ្ទឹមសម្រាប់ឆាបាយម្ដងហើយយើងចាប់ផ្ដើមហាន់សាគរជាប្រទេសមកសាគរយើងយកកន្លែងផុយនេះគឺស្លឹកម្រះព្រៅអ្នកឆាក្តៅយើងបោះស្លឹកម្រះព្រៅហ្នឹងបានវាឈ្ងុយបន្ទាប់មកយើងចៀនបង្គាមកគ្រាប់សម្រាប់ដាក់ពីលើបាយបង្គានេះយើងអាចចៀនឆ្អិនក៏បានជាប់ភ្នៅក៏បានតាមការចូលចិត្តយើងក៏ដាក់ខ្ទឹមសមួយស្លាបព្រាកាហ្វេដាក់សាតេកន្លះស្លាបព្រាកាហ្វេសម្រាប់ឆាបាយឲ្យបាយយើងកាន់មានរសជាតិឈ្ងុយហើយបើយើងអត់មានមិនបាច់ប្រើក៏បានដែរយើងដាក់ពងមាន់មួយគ្រាប់សម្រាប់ឆាមួយបាយយើងកាន់មានជាតិឆ្ងាញ់បាយយើងប្រើមួយចានចង្កឹះយើងកូរបាយមួយពងមាន់ឲ្យសព្វហើយយើងចាប់ផ្ដើមដាក់អំបិលបន្តិចដាក់ស្ករប្រហែលកន្លះស្លាបព្រាកាហ្វេម្សៅស៊ុបហ្នឹងប្រហែល 1/4 ស្លាបព្រាកាហ្វេទឹកស្អៀវបន្តិចគ្រឿងយើងដាក់តិចទេព្រោះកុំឲ្យវាប្រៃពេកព្រោះពេលយើងឆាសាច់យើងត្រូវការដាក់គ្រឿងម្សៅទៀតដែរពេលដែលយើងកូរសព្វហើយយើងដួសបាយនឹងទុកបន្លែកសិនណាហើយយើងមកចាប់ផ្ដើមឆាសាគរម្ដងយើងដាក់ប្រេងមួយស្លាបព្រាបាយខ្ទឹមសមួយស្លាបព្រាកាហ្វេយើងដាក់គ្រឿងយើងត្រឡប់នេះមួយស្លាបព្រាបាយសម្រាប់បាយមួយចានអំបិលបន្តិចម្សៅស៊ុបប្រហែល 1/4 ស្លាបព្រាកាហ្វេស្ករប្រហែលកន្លះស្លាបព្រាកាហ្វេទឹកត្រីបន្តិចកូរវាឈ្ងុយបន្តិចទៅយើងចាប់ផ្ដើមដាក់សាគរ50 ក្រាមយើងបន្ថែមម្ទេសឆាមួយស្លាបព្រាកាហ្វេហើយម្ទេសដៃនាងមួយគ្រាប់យើងដាក់កាន់ហឹលកាន់ឆ្ងាញ់បាយឆាហ្នឹងហើយយើងបន្ថែមម្ទេសឆាហ្នឹងទៅវាធ្វើឲ្យរសជាតិបាយឆាយើងកាន់តែមានជាតិឆ្ងាញ់ឈ្ងុយយើងកូរសាគរហ្នឹងឲ្យចូលជាតិល្អហើយយើងចាប់ផ្ដើមចាក់បាយចូលយើងកូរបាយហ្នឹងឲ្យចូលគ្នាជាមួយគ្រឿងសាគរឲ្យសព្វល្អហើយពេលដែលយើងកូរសព្វហើយយើងអាចបង់ម្រះព្រៅបានហើយពេលដែលយើងបង់ម្រះព្រៅហើយគឺយើងបិទភ្លើងហ្មងដើម្បីកុំឲ្យម្រះព្រៅហ្នឹងវាស្លោកខ្លាំងពេកណាក៏ប៉ុណ្ណឹងរួចរាល់ហើយបាយឆាយើងអរគុណច្រើនសម្រាប់ការចូលមើលវីដេអូរបស់ខ្ញុំសូមជួយ like ជួយ subscribe channel ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីបន្តទៀតអរគុណច្រើនជម្រាបលា